ចាតស្នេហ៍ជនជាទីមេត្រីនៅពេលនេះយើងងាកមកចាប់បារម្ភពាក់ព័ន្ធទៅនឹងការប្រើប្រាស់វ៉ាក់សាំងបង្ការជំងឺកូវីដ-19 ដែលអភិវឌ្ឍដោយក្រុមហ៊ុន AstraZeneca វិញម្ដងដោយយើងសង្កេតឃើញថានៅក្នុងរយៈពេលប៉ុន្មានថ្ងៃនេះបណ្ដាប្រទេសជាច្រើននៅក្នុងតំបន់អឺរ៉ុបក៏ដូចជាបណ្ដាប្រទេសមួយចំនួននៅក្នុងតំបន់អាស៊ីបានប្រកាសផ្អាកការប្រើប្រាស់វ៉ាក់សាំងបង្ការជំងឺកូវីដ-19 ដែលអភិវឌ្ឍដោយក្រុមហ៊ុន AstraZeneca ដោយនេះដើម្បីជៀសកាន់តែច្បាស់ថាតើគួរមានការព្រួយបារម្ភពាក់ព័ន្ធទៅនឹងបញ្ហាកំណត់ឈាមនៅក្នុងសរសៃឈាមនិងវ៉ាក់សាំងអាស្ត្រាសេនីកាដែរឬទេអាស្រ័យហេតុនេះដើម្បីជៀសកាន់តែច្បាស់សូមទស្សនិកជនទស្សនាសេចក្តីរាយការណ៍បន្តដូចតទៅ បណ្ដាប្រទេសជាច្រើននៅក្នុងតំបន់អឺរ៉ុបក្នុងនោះមានទាំងអាល្លឺម៉ង់បារាំងអ៊ីតាលីនិងអេស្ប៉ាញបាននាំគ្នាផ្អាកការប្រើប្រាស់វ៉ាក់សាំងកូវីដ-19របស់ក្រុមហ៊ុនឱសថអង់គ្លេស អ្នកលោកប្រធានាធិបតីម៉ាក្រុងបាននិយាយថានឹងចាប់ផ្ដើមចាក់វ៉ាក់សាំងអាស្ត្រាសេនីកាឡើងវិញនៅពេលមានការអនុញ្ញាតពីទីភ្នាក់ងារឱសថអឺរ៉ុបហៅកាត់ថា EMA ដែលគ្រោងនឹងចេញផ្សាយសេចក្តីសម្រេចមួយក្នុងពេលឆាប់ៗនេះតែយ៉ាងណាក៏ដោយទីភ្នាក់ងារឱសថអឺរ៉ុបកាលពីប៉ុន្មានថ្ងៃមុននេះធ្លាប់បានបញ្ជាក់ថាទិន្នន័យមានស្រាប់នៅក្នុងដៃមិនបានបង្ហាញថាបញ្ហាកំណត់ឈាមមានជាប់ពាក់ព័ន្ធនឹងវ
ដាណាម៉ាកជាប្រទេសដំបូងគេដែលប្រកាសផ្អាកការចាក់វ៉ាក់សាំង AstraZeneca កាលពីសប្តាហ៍មុនក្រោយមានសេចក្តីរាយការណ៍ថាមនុស្សមួយចំនួនដែលបានចាក់វ៉ាក់សាំងមួយនេះមានបញ្ហាកំណកឈាមក្នុងនោះរួមមានទាំងមនុស្សម្នាក់ដែលមានបញ្ហាកំណកឈាមជាច្រើនកន្លែងនៃរាងកាយបានស្លាប់10ថ្ងៃបន្ទាប់ពីរូបគេបានចាក់វ៉ាក់សាំងដូសដំបូងបញ្ហាស្រដៀងគ្នានេះក៏បានកើតឡើងនៅក្នុងប្រទេសណ័រវេសដែរជាទីដែលមនុស្ស4នាក់ត្រូវបានគេរកឃើញថាមានបញ្ហាកំណកឈាមហូរឈាមខុសធម្មតានិងកូលីកាឈាមថយចុះហើយក្នុងចំណោមទាំង4នាក់នេះមាន2នាក់បានស្លាប់ដោយសារហូរឈាមក្នុងខួរក្បាលនិង2នាក់ទៀតកំពុងសម្រាប់ព្យាបាលនៅក្នុងមន្ទីរពេទ្យប្រទេសណាខ្លះផ្អាកចាក់ AstraZeneca មកទល់នឹងពេលនេះក្រៅពីដាណាម៉ាកនិងណ័រវេសប្រទេសដែលបានសម្រេចចិត្តផ្អាកការចាក់វ៉ាក់សាំង AstraZeneca ជូនប្រជាជនរបស់ខ្លួនដែរនោះរួមមានបារាំងអាល្លឺម៉ង់អ៊ីតាលីអេស្ប៉ាញព័រទុយហ្គាល់ស្លូវេនីឥណ្ឌូនេស៊ីហូឡង់អ៊ីឡង់បុលការីរូម៉ានីអ៊ីស្លង់និងអូទ្រីប្រទេសថៃក៏បានសម្រេចចិត្តផ្អាកការចាក់វ៉ាក់សាំងអង់គ្លេសនេះមួយរយៈពេលខ្លីដែរក៏ប៉ុន្តែបានចាប់ផ្ដើមប្រើប្រាស់វ៉ាក់សាំងនេះឡើងវិញនៅថ្ងៃអង្គារដោយលោកនាយករដ្ឋមន្ត្រីប្រយុទ្ធច័ន្ទអូចាបានទទួលការចាក់វ៉ាក់សាំង AstraZeneca ដូសដំបូងមុនគេអ្វីទៅជាកំណកឈាមហើយវាបណ្ដាលមកពីកត្តាអ្វីកំណកឈាមគឺជាកកឈាមដែលអាចរារាំងស្ទះដល់ចរាចរណ៍នៃឈាមកំណកឈាមជាធម្មតាវាកើតឡើងនៅពេលមានរបួសនិងរលាយទៅវិញនៅពេលរបួសជាសះស្បើយពេលខ្លះក៏វាបង្កឡើងដោយជំងឺមួយចំនួនដែរដូចជាមហារីកថ្នាំមួយចំនួនការអង្គុយឬសម្រាកនៅលើគ្រែយូរពេកនិងបញ្ហាហ្សែនជាដើមក៏ប៉ុន្តែជួនកាលកំណកឈាមកើតឡើងដោយមិនមានរបួសនៅក្នុងសរសៃឈាមនោះទេហើយវាក៏មិនប្រកាសថារលាយទៅវិញដោយខ្លួនឯងទាំងអស់ឡើយនោះដែរកំណកឈាមបែបនេះកើតឡើងក្នុងសរសៃឈាមវ៉ែនជ្រៅជ្រៅហើយពេលវារបេះអណ្ដែតទៅបេះដូងចូលទៅក្នុងសួតនោះវាអាចនឹងក្លាយទៅជាជំងឺគំរាមកំហែងដល់អាយុជីវិតមនុស្សដែលគេស្គាល់ថា pulmonary embolism វ៉ាក់សាំងអាចបង្កឲ្យមានកំណកឈាមដែរឬទេបើតាមលោកដានីយ៉ែលសាម៉ុនជានាយកវិទ្យាស្ថានសុវត្ថិភាពវ៉ាក់សាំងនៃសាកលវិទ្យាល័យ John Hopkins វ៉ាក់សាំងមិនដែរត្រូវបានគេប្រទះឃើញថាបង្កឲ្យមានកំណកឈាមនោះ
ោះទេពលគឺកំណកឈាមតែងតែកាត់ឡើងជាធម្មតាលើមនុស្សទូទៅដូច្នេះអ្នកជំនាញសុខាភិបាលភាគច្រើនយល់ថាករណីកំណកឈាមកាត់ឡើងនៅលើអ្នកដែលបានចាក់វ៉ាក់សាំង AstraZeneca វាអាចជារឿងចៃដន្យមិនមានជាប់ពាក់ព័ន្ធនឹងវ៉ាក់សាំងឡើយទីភ្នាក់ងារឱសថអឺរ៉ុបបានបញ្ជាក់ថាតណ្ណ័យមានស្រាប់នៅក្នុងដៃមិនបានបង្ហាញថាបញ្ហាកំណកឈាមមានជាប់ពាក់ព័ន្ធនឹងវ៉ាក់សាំងនោះទេខណៈអង្គការ WHO នៅតែជំរុញឲ្យបន្តចាក់វ៉ាក់សាំង AstraZeneca ដដែលយើងពិតជាមិនចង់ឲ្យមនុស្សមានការភ័យខ្លាចទេដូច្នេះយើងសូមផ្ដល់អនុសាសន៍ឲ្យបណ្ដាប្រទេសទាំងអស់បន្តប្រើប្រាស់វ៉ាក់សាំង AstraZeneca នេះជាការលើកឡើងរបស់លោកស្រីសូម៉ាយ៉ាស្វាមីដាថាន់ជានាយកនៃវិទ្យាសាស្ត្រនៃអង្គការ WHO កំឡុងសន្និសីទសារព័ត៌មានក្នុងទីក្រុងហ្សឺណែវលោកស្រីសូម៉ាយ៉ាបានថែមថាវ៉ាក់សាំង COVID-19 ច្រើនជាង300លានដុសហើយត្រូវបានចាក់ជូនប្រជាជននៅជុំវិញពិភពលោកដោយមិនមានភស្តុតាងបញ្ជាក់ថាការស្លាប់បណ្តាលមកពីការចាក់វ៉ាក់សាំង COVID-19 របស់ក្រុមហ៊ុនណាមួយទេ AstraZeneca ការពារប្រសិទ្ធភាពនិងសុវត្ថិភាពនៃវ៉ាក់សាំងរបស់ខ្លួនក្រុមហ៊ុន AstraZeneca កាលពីថ្ងៃអាទិត្យកន្លងទៅនេះបាននិយាយថាការត្រួតពិនិត្យឡើងវិញលើទិន្នន័យសុវត្ថិភាពនៃមនុស្សដែលបានចាក់វ៉ាក់សាំង COVID-19 របស់ខ្លួនមិនបានបង្ហាញភស្តុតាងណាមួយពីការកើនឡើងហានិភ័យនៃបញ្ហាកំណកឈាមក្នុងសរសៃឈាមការស្ទះសរសៃឈាមសួតឬក៏ការស្ទះសរសៃឈាមវ៉ៃនោះឡើយការត្រួតពិនិត្យរបស់ក្រុមហ៊ុន AstraZeneca គឺគ្របដណ្ដប់លើមនុស្សច្រើនជាង17លាននាក់ដែលបានចាក់វ៉ាក់សាំងនៅក្នុងចក្រភពអង់គ្លេសនិងសហភាពអឺរ៉ុបនៅចក្រភពអង់គ្លេសវ៉ាក់សាំង AstraZeneca 11លានដុសហើយត្រូវបានចាក់ជូនប្រជាជនអង់គ្លេសហើយអ្នកត្រូវបានគេរាយការណ៍ថាមានបញ្ហាកំណកឈាមបន្ទាប់ពីចាក់វ៉ាក់សាំងនេះរួចមានតែ11នាក់ប៉ុណ្ណោះក៏បញ្ជាក់ថា AstraZeneca គឺជាវ៉ាក់សាំង COVID-19 អភិវឌ្ឍរួមគ្នាដោយក្រុមហ៊ុន AstraZeneca និងសាកលវិទ្យាល័យ Oxford នៃចក្រភពអង់គ្លេសវ៉ាក់សាំងនេះត្រូវបានអង្គការសុខភាពពិភពលោក WHO អនុម័តឲ្យប្រើប្រាស់បន្ទាន់កាលពីខែកុម្ភៈឆ្នាំ2021